វីតាមីនខុសឆ្មាបងនិយាយឲ្យពើសមាជិកអត់មានណាគេមានទេណាស្រុកខ្មែរមានទេបងចូលទៅផលិតបងចូលទៅប្រភេទសាពើសម្លាញ់ណាសាឆាតចុះផែកមកអូនសម្លាញ់ពើសារ៉ានឆាតមកអូនណាខុសឆ្មាយកទៅខាត់ស្បែកកស្បែកសខ្ញុំដែរកញ្ញាជ្រឹងចិត្តក្រាន់ខាត់ទៅសឃ្លាកស្អុយដាក់ទៅសសុខាឃើញអូនចាំងហើយបាត់បងនៅឃើញផលិតធ្វើជាវីតាមីនខុសឆ្មាលាយមួយលេអូនសណាលាបហើយលាបលេពីលើរួចយកលីមួយលេតាមដងក៏បានដែរសណាពើសម្លាញ់ណាហើយសឲ្យមកផៃតាអ៊ុយទីខុសឆ្មាកាត់ស្បែកស្ងួតអត់ទេអូនមានជាបតុយកពើអាឡូវេរ៉ាមានវីតាមីន D វីតាមីន C នៅនឹងស្រាច់ផើទៅអូនហើយជាផ្សេងដើរប៉ះថ្ងៃអាចារ្យនេះបងហែកឲ្យស្រាច់អានេះបងហែកឲ្យស្រាច់បងឲ្យអូនមើលចែកគ្នាប្រើនេះឃើញអូនអូននេះវ៉ាន់ឃើញនេះវីតាមីនណាវីតាមីនក្រូចឆ្មាវីតាមីនខុសឆ្មាខលឡាជែនបើសម្លាញ់សម្រាប់លាបស្បែកសលាបមុនពេលលាបដេឬក៏ពៅលាបលេពីលើក៏បានដែរណាលាបមុនពេលលាបដេលាបលេពីលើឬក៏លាបលេក៏បានដែរបើឃើញអត់ទៅអូហូម៉ែសំណើមគឺកប់សេរីណាម៉ែសំណើមគឺកប់សេរីបើហាញខ្ញុំបញ្ជាក់ម៉ែតាមីនវីតាមីនខុសឆ្មាបងខ្ញុំមកបើសម្លាញ់ណាខ្ញុំប្រាប់ឲ្យហើយមិនមែនប្រាទៅបើសម្លាញ់អត់មានមកថាអុយដូចវីតាមីនកុហកលាបទៅសលាងទឹកជាងវិញខ្មៅអុយអត់ទេអូនអានេះគឺជាវីតាមីនបំប៉នរត់តលាបរត់តសរត់តលាបរត់តសញ៉ៃមួយម៉ាត់ប៉ុណ្ណឹងអូនអត់មានណាគេមានទេអានេះលេខកូដរបស់វាអសជីត្រៀមលេខកូដវាអសជីឲ្យ5ដប់នេះអេអូន5ដប់នេះបានមកមុខឲ្យតែ5ដប់នេះប្រតិបត្តិយើងមានច្រើនអញ្ចឹងយើងត្រូវកាត់ discount ឲ្យគ្រប់មុខហ្មងអ្នកចង់រស៊ីបងចិត្តជាជាចាំតិចខ្ញុំថាចាយទុនឲ្យកាច់ខ្ញុំដែរកោះអេអត់មានអំណាណាអូខេលេបលងមកជួយឈៀលលោកខាងនេះហ្នឹងតោះមកប្អប់របស់វាបើសម្លាញ់នេះអាប់អប់ស៊ីនវាអានេះខ្ញុំលាបរាល់ថ្ងៃទៅខ្ញុំដកស្វកដល់អស់ហើយមកអប់វាតម្លៃ15ដុល្លារមកអប់វា15ដុល្លារថ្ងៃប្រហែល2ខែបោះឆ្កួតតាំងតិចតិចខ្ញុំចឹងឃើញទេឆ្កួតតាំងតិចមកគឺកប់អីថ្ងៃនេះខ្ញុំឲ្យប៉ៅ15ដុល្លារខ្ញុំលក់ជូនប៉ៅពិសេសសម្រាប់ដូចចុលៃ1សៀក3សៀកសាធនៈ3សៀកជ្រូកខ្ញុំលក់ជូនប៉ៅ1ប្រអប់ត្រឹមតែ10ដុល្លារ10ដុល្លារបងមកអប់ត្រឹមតែ10